កគឺជាសំឡេងដកដង្ហើមប៉ះទាំងខ្ទប់ចេញសោសាប់ខ្លាំងក្នុងវេលាកំពុងដេកលក់វាកើតឡើងនៅពេលដែលខ្យល់ហូរកាត់ជាលិកានៅក្នុងបំពង់ករបស់អ្នកដែលបណ្ដាលឲ្យជាលិកាញ័រនៅពេលអ្នកដកដង្ហើមមនុស្សស្ទើរតែគ្រប់គ្នាមានអាការៈដេកស្រមុកប៉ុន្តែសម្រាប់មនុស្សមួយចំនួនវាអាចជាបញ្ហារ៉ាំរ៉ៃជួនកាលវាក៏អាចបង្ហាញពីស្ថានភាពសុខភាពធ្ងន់ធ្ងរផងដែរលើសពីនេះទៀតការស្រមុកអាចជាការរំខានដល់ដៃគូរបស់អ្នករោគសញ្ញាការស្រមុកជារឿយៗត្រូវបានផ្សារភ្ជាប់ជាមួយនឹងជំងឺនៃការគេងដែលហៅថា obstructive sleepអាប់នីឬហៅកាត់ថា OSA មិនមែនអ្នកកេងស្រមុកទាំងអស់សុទ្ធតែមាន OSA នោះទេប៉ុន្តែប្រសិនបើការស្រមុកត្រូវបានអមដោយរោគសញ្ញាដូចខាងក្រោមនេះវាអាចជាការចង្អុលបង្ហាញដើម្បីទៅជួបគ្រូពេទ្យសម្រាប់ការវាយតម្លៃបន្ថែមសម្រាប់ជំងឺ OSA ងងុយគេងពេលថ្ងៃខ្លាំងការលំបាកក្នុងការផ្ដោតអារម្មណ៍ឈឺក្បាលពេលព្រឹកឈឺបំពង់កពេលភ្ញាក់ពីគេងគេងមិនលក់ថប់ដង្ហើមឬដកដង្ហើមថប់នៅពេលយប់សម្ពាធឈាមខ្ពស់ឈឺទ្រូងនៅពេលយប់ការស្រមុករបស់អ្នកខ្លាំងពេកវារំខានដល់ដំណេករបស់ដៃគូអ្នកមូលហេតុការស្រមុកអាចបណ្ដាលមកពីកត្តាមួយចំនួនដូចជាកាយវិភាគសាស្ត្រនៃមាត់និងប្រហោងឆ្អឹងការប្រើប្រាស់គ្រឿងស្រវឹងអាឡែស៊ីផ្ដាសាយនិងទម្ងន់របស់អ្នកលក្ខខណ្ឌខាងក្រោមអាចប៉ះពាល់ដល់ផ្លូវដង្ហើមនិងបណ្ដាលឲ្យស្រមុកកាយវិភាគសាស្ត្រមាត់របស់អ្នកការមានក្រអូមមាត់ទន់និងក្រាស់អាចបង្រួមផ្លូវដង្ហើមរបស់អ្នកអ្នកដែលលើសទម្ងន់អាចមានជាលិកាបន្ថែមនៅខាងក្រោយបំពង់កដែលអាចរួមតូចដូចគ្នានេះដែរប្រសិនបើដុំសាច់រាងត្រីកោណដែលព្យួរពីក្រអូមមាត់ទន់ត្រូវបានពន្លូតលំហូរខ្យល់អាចស្ទះហើយរំញ័រកើនឡើងការប្រើប្រាស់គ្រឿងស្រវឹងការស្រមុកក៏អាចកើតឡើងដោយការទទួលទានគ្រឿងស្រវឹងច្រើនពេកមុនពេលចូលគេងជាតិអាល់កុលបន្ធូរសាច់ដុំបំពង់កនិងបន្ថយការការពារធម្មជាតិរបស់អ្នកប្រឆាំងនឹងការស្ទះផ្លូវដង្ហើមបញ្ហាច្រមុះការតឹងច្រមុះរ៉ាំរ៉ៃឬផ្នែកកោងនៅចន្លោះរន្ធច្រមុះរបស់អ្នកអាចនឹងរួមចំណែកដល់ការស្រមុករបស់អ្នកការគេងមិនលក់ការគេងមិនបានគ្រប់គ្រាន់អាចនាំឲ្យមានការសម្រាកបំពង់កបន្ថែមទៀតទីតាំងគេងជាធម្មតាការស្រមុកគឺញឹកញាប់បំផុតនិងខ្លាំងបំផុតនៅពេលគេងផ្អៀងខ្នងដោយសារតែឥទ្ធិពលទំនាញនៅលើបំពង់កធ្វើឲ្យផ្លូវដង្ហើមរួមតូចកត្តាហានិភ័យកត្តាហានិភ័យដែលអាចរួមចំណែកដល់ការស្រមុករួមមានជាបរោះទំនងជាស្រមុកឬមានការកេងដកដង្ហើមជាងស្ត្រីលើសទម្ងន់អ្នកដែលលើសទម្ងន់ឬធាត់ទំនងជាស្រមុកឬមានការស្ទះដង្ហើមពេលកេងមានផ្លូវដង្ហើមតូចចង្អៀតមនុស្សមួយចំនួនអាចមានក្រអូមមាត់ទន់វែងឬថនសល់ធំឬអាន់ដណយដែលអាចរួមតូចនិងបណ្ដាលឲ្យស្រមុកផឹកស្រាជាតិអាល់កុលបន្ធូរសាច់ដុំបំពង់ករបស់អ្នកបង្កើនហានិភ័យនៃការស្រមុកមានបញ្ហាច្រមុះប្រសិនបើអ្នកមានពិការភាពរចនាសម្ព័ន្ធនៅក្នុងផ្លូវដង្ហើមរបស់អ្នកដូចជាសេបតុម DVS សេបតុមឬច្រមុះដែលអ្នកមានការកកស្ទះរ៉ាំរ៉ៃហានិភ័យនៃការស្រមុករបស់អ្នកគឺមានច្រើនមានប្រវត្តិគ្រួសារនៃការស្រមុកឬស្ទះដង្ហើមពេលគេងដំណោះពូជជាកត្តាហានិភ័យដែលអាចកើតមានសម្រាប់ OSA ពេទ្យត្រូវទៅជួបគ្រូពេទ្យទៅជួបគ្រូពេទ្យប្រសិនបើអ្នកមានរោគសញ្ញាខាងលើទាំងនេះអាចបង្ហាញថាការស្រមុករបស់អ្នកត្រូវបានផ្សារភ្ជាប់ជាមួយនឹងការគេងមិនដកដង្ហើមប្រសិនបើកូនរបស់អ្នកស្រមុកចូលសួរគ្រូពេទ្យកុមារអំពីវាកុមារក៏អាចមាន OSA ផងដែរបញ្ហាច្រមុះនិងបំពង់កដូចជា tonsil ឬធំនឹងការធាត់ជាញឹកញាប់អាចបង្រួមផ្លូវដង្ហើមរបស់កុមារដែលអាចនាំឲ្យកូនរបស់អ្នកវិវត្តទៅជា OSA